ការរាយការណ៍បឋមពីពន្ធនាគារខេត្តស្វាយរៀងអគ្គនាយកដ្ឋានពន្ធនាគារយើងខ្ញុំទទួលព័ត៌មានមកថាគឺនៅព្រឹកថ្ងៃទី18ហ្នឹងវេលាម៉ោង8:30ប្រហែលជា30នាទីយើងធ្វើការដឹកជញ្ជូនជនភូមិដើម្បីឡើងសវនកម្មនៅសាលាដំបងខេត្តហើយដោយតាមវីដេអូសុវត្ថិភាពនៃសាលាដំបងបានបង្ហាញចឹងគឺតែជាក្នុងអំឡុងម៉ោង8:36នាទីគឺមានសកម្មភាពនៃការរំដោះជនភូមិចំនួន6នាក់ក្នុងចំណោមជនភូមិដែលត្រូវឡើងមកសវនកម្មណាហើយកិច្ចការនេះក៏យើងកំពុងតែធ្វើការស្រាវជ្រាវចឹងព័ត៌មានលម្អិតបែបណាដំណើរការនៃការដើមតោនៃការកើតហេតុនឹងបែបណានោះសូមរងចាំសិនព្រោះយើងកំពុងតែនៅក្នុងបរិបទការស្រាវជ្រាវហើយជាពិសេសនោះសំខាន់ជាងគេមកដល់ម៉ោងនេះគឺយើងត្រូវតែបង្កើតកិច្ចសហការជាមួយនឹងសមាជិកគ្រប់ជាន់ថ្នាក់ដើម្បីធ្វើការតាមចាប់ខ្លួនជនដែលបានលួចរត់នោះហើយបច្ចុប្បន្នយើងចាប់បានម្នាក់ហើយនៅ5នាក់ទៀតហើយនឹងរួមជាមួយនឹងបព្វពួកផ្សេងទៀតនេះជាការលើកឡើងរបស់អ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារក្រសួងមហាផ្ទៃលោកខៀនសុណាឌិនថ្លែងប្រាប់សារព័ត៌មានព្រះខ័ននៅថ្ងៃទី18ខែវិច្ឆិកានេះតាមលោកខៀនសុណាឌិនអ្នកទោសទាំង6នាក់ដែលបានរត់គេចខ្លួននាព្រឹកនេះគឺជាជនជាតិវៀតណាមនិងមានជាប់ពាក់ព័ន្ធនឹងបទល្មើសផ្សេងៗដូចជាគ្រឿងញៀនការកាន់កាប់អាវុធដោយខុសច្បាប់និងការបង្ខាំងមនុស្សជាដើមពួកគេស្ថិតនៅក្នុងដំណាក់កាលនៃការឃុំខ្លួនបណ្ដោះអាសន្នហើយពួកគេត្រូវមកចូលរួមដំណើរការសវនកម្មរបស់តុលាការនៅថ្ងៃទី18ខែវិច្ឆិកានេះ